ជីវិតនេះពិនឯកាមានមានណាដឹងថាខ្ញុំជឿចង់ស្រែកប្រាប់តែមានញើតើមានហើយឬជាជីវិតខ្ញុំប្រៃឆ្ងាយបកខានហើយយ៉ាងបាត់ពីសัญญาបងរឹងរីរីខ្លាយនេះងួរអូននឹងនឹងយល់ចិត្តអានទេសាមើលលើបញ្ញថាអូនមិនមកអូនមិនមកសូរូបអូនយកពីអតីតរឿងមួយមិននឹងបងតាមប្រាយអនុសាយទាំងពីកាយគួរអូនស្ដាយខ្លួនឆ្ងាយពីបងពីយោបមកនៅក្តីពីយកមកដោយបបបើបានបាច់ចិត្តក៏ត្រោយមើលទឹករលោបោកឆ្ងាយហើយព្រមបងនៅតែពុំស្បាយព្រោះចង់ទៀតដែរតែគាត់មិនខាប្រៃឆ្ងាយក៏ខានអើយានបាត់ពីសัญญาបងរឹងរីរីខ្លាយនឹងអូននៅមិនយល់ចិត្តអានទេសាមើលផ្លូវបញ្ញថាអូនមិនមកអូនមិនមកសូរូបអូនយកពីអតីតរឿងមួយមិននឹងបងតាមត្រាយអនុសាយទាំងពីកាយពួកអូនស្ដាយកុំឆ្ងាយពីបងវាយោបកមកនឹកក្តីវាយោនាំដោយអបបើបានបាច់ចិត្តក៏ត្រើយមើលតែក្រលោះអត់ឆ្ងាយហើយទោះបងនៅតែពុំស្បាយព្រោះចង់គៀកកាយតែគន់នេះថាប្រៃឆ្ងាយក៏ខានអរយ៉ាងបាត់ជាសัญญาបងរឹងរីរីខ្លាយនេះងួរអូននឹងមិនយល់ចិត្តអានទេសាមើលផ្លូវទៅនេះថាអូនមិនមកអូនមិនមកសូរូបអូនយកពីអតីតរឿងមួយមិត្តនឹងបងប្រាំប្រាយអនុសាយទាំងពីកាយពួកអូនស្ដាយកុំឆ្ងាយពីបងយកពីអតីតរឿងមួយមិត្តនឹងបងត្រាំត្រាយអនុសាយទាំងពីតាយពួកអូនស្ដាយកុំឆ្ងាយពីបងញ៉ៃខខានអរយ៉ាងបាត់ពីសัญญาបងរឹងរីរីខ្លាយនឹងងួរអូននៅមិនយល់ចិត្តអានទេសាមើលផ្លូវបញ្ញថាអូនមិនមកអូនមិនមក